បងប្អូនទាំងអស់គ្នាហើយអាណិតអ៊ំប្រុសណាស់ហើយអ៊ំមានជន់បានហើយ 5ហើយ អ៊ំ5ហើយហើយបងប្អូនមើលនេះហើយសួស្តីបងប្អូនទាំងអស់គ្នាមើលអ៊ំសុំសួរអ៊ំតិចមើល បាទបាទបាទ បាទបែអ៊ំថ្ងៃនេះបានច្រើនហ៎ ដាច់បានមួយ បានមួយហើយតាំងពីម៉ោងប៉ុន្មានអ៊ំ តាំងផឹកមក ហើយហើយឥឡូវអ៊ំចង់បន្តទៅលក់នៅណាទៀត នោះទៅខាងពជាសត្រាមមក អូយបងប្អូនទាំងអស់គ្នាហើយអាណិតអ៊ំប្រុសណាស់ហើយអ៊ំមានជន់បានហើយ 5ហើយ អ៊ំ5ហើយហើយបងប្អូនមើលនេះអ៊ំ65ហើយតែអ៊ំគាត់មានម៉ូតូមួយបាទម៉ូតូគាត់រៀងចាស់ទៀតហើយគាត់លក់មានចបមានកបិតមានបន្ថៅអ៊ំណា បាទ ហើយបន្ថៅនឹងមួយប្រហែលដែរអ៊ំ អ៊ំមួយ60000 អាធំ60000 បាទ ហើយចាអាកបិតតូចហ្នឹង ធំតាមតូចអាធំតាមតម្លៃតាមធំ អញ្ចឹង បាទ ហើយអ៊ំយកមកពីណាហ្នឹង ខាងអូលេង អូលេង បាទ ហើយអ៊ំឆ្ងាយអូលេងពីហ្នឹងទៅ អូឆ្ងាយដែរហ្នឹង ហើយអ៊ំអញ្ជើញទៅលក់ដល់ណាវិញអ៊ំ ហើយពជាសត្រាមមក ពីហ្នឹងទៅយីសក្រាមប្រហែលគីឡូទៅ ឆ្ងាយដែរហ្នឹង អញ្ចឹងអ៊ំណា បាទ បាទអញ្ចឹងអ៊ំទៅទៀតអ៊ំបន្តទៅនឹងទៀត បាទផ្លូវទៅប្រាវិហាមក អឺពីនឹងទៅដល់ផ្លូវទៅព្រះវិហារទៀត បាទ ហើយម៉ូតូរបស់អ៊ំម៉ូតូនេះហ្នឹងអ៊ំ បាទ អូយអ៊ំមិនចុះបើវាមានបញ្ហាតាមផ្លូវមកអ៊ំមើលបើវាមានតាមហាបញ្ហាតាមផ្លូវមកហើយ អាហ្នឹងតាមដំណើរ ហើយអ៊ំផ្សាយណៃចា បាទ ផ្សាយណៃ រួចហើយ អូយឥឡូវមកនេះគេមានលក់ភេទជាលក់អីទៅទៀតជាមួយនឹងទិញជូនអ៊ំ របស់ទៀត អេខ្ញុំទិញជូនចឹងអ៊ំ ថាទៅងផ្អែមមកយី ទៅផ្អែមអញ្ចឹងមានទឹកសុទ្ធមានអីណាអ៊ំណា បាទ បាទអញ្ចឹងអ៊ំចាំក្មួយបន្តិចណាអ៊ំណា គាត់មានទេ បាទអត់ទេតែក្មួយជូនជាសុធារបស់ក្មួយអញ្ចឹងណា បាទបាទ បាទអញ្ចឹងអ៊ំចាំក្មួយបន្តិចណាអ៊ំណា បាទ បាទអ៊ំហូបភេទជាអត់កើតទេអ៊ំខ្លាចទឹកនោមផ្អែម បាទ បាទអញ្ចឹងឥឡូវក្មួយជូនទឹកអ៊ំទៅតាមផ្លូវហើយនេះបច្ច័យរបស់ក្មួយទៀតរបស់ក្មួយបានធ្វើណាអ៊ំណាបាទហើយក្មួយអត់មានអីទេមានតែជូនពរឲ្យអ៊ំទៅធ្វើដំណើរទៅឲ្យបានសុខបានសប្បាយកុំឲ្យមានបញ្ហាមួយម៉ូតូតាមផ្លូវអីណាអ៊ំណាហើយជូនពរឲ្យមានគេជួយទិញអ៊ំណាអ៊ំណាបាទបាទអ៊ំអញ្ចឹងក្មួយមានអីមានតែពាក្យថាអរគុណអ៊ំសូមជូនពរអ៊ំរស់ស៊ីទៅណាមកណាសុទ្ធតែជួបតែសេចក្តីសុខសេចក្តីចម្រើនហើយទានដែលខ្ញុំបានធ្វើជាមួយអ៊ំប្រុសនេះបាទសូមចែកទានទៅដល់បងប្អូនដែលទស្សនាវីដេអូនេះផងណាអ៊ំណា បាទ វីដេអូរបស់ក្មួយគឺធ្វើចែករំលែកដើម្បីឲ្យបងប្អូនដឹងថាចាស់ជរាគាត់មានភាពតស៊ូគាត់អត់ចោះចាញ់ឧបសគ្គឯអ៊ំតស៊ូណាស់អ៊ំ បាទទៅវិញបាទ តស៊ូហើយអ៊ំតាំងពីអាយុប៉ុន្មាន អូខ្ញុំចាប់តាំងក្មេងនេះអត់លឺជឿស្រែចការ ឥឡូវ តស៊ូការតស៊ូទេ ចុះកូនដូចទៅណាអស់ហើយអ៊ំ កូនគេទៅនៅឆ្ងាយឆ្ងាយអត់ហើយ គេនៅឆ្ងាយហើយចុះ បាទ អ៊ំប្រឹងម្នាក់ឯងតស៊ូម្នាក់ឯងដាក់ពីអ្នកយាយ បាទនិយាយធ្វើអីលើការនិយាយទៅដួផ្អែមវិញ យាយទឹកនោមផ្អែមធ្វើអីឡើងកើតហើយ បាទ អើយចឹងក្មួយអរគុណណាស់អ៊ំមានឈ្មោះដែរ មុខលិលិអៀន អ៊ំលឹមអៀងក្មួយសប្បាយចិត្តដែលបានជួបអ៊ំតាមផ្លូវបងប្អូនហើយអានេះហៅស្រុកអីគេអ៊ំនេះ តុកហ្នឹង បាទ អត់ស្គាល់ដែរខ្ញុំថាថងទៅកំពង់ថ្មទៅ អូទៅដល់កំពង់ថ្មអញ្ចឹងក្មួយអរគុណអ៊ំណាអញ្ចឹងបច្ច័យឲ្យនឹងទៅនេះក្មួយជូនអ៊ំជាទៀនណាអ៊ំណាជាក្មួយរៀបលាអ៊ំបាទសុខសប្បាយអ៊ំ។